កខ្សែក្រវ៉ាត់របស់យើងសូមក្រុមជើងសិល្បៈគុនខ្មែរយកគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈសម័យមុនរបស់លោកលោកស្រីប្រិមត្តទូរទស្សនិកជនសូមស្វាគមន៍កណ្ដាប់ដៃផ្ដាច់ព្រលឹងកែងរឹងដូចថ្មឡៅចន្ទ្រីលោកស្រីប្រិមត្តទូរទស្សនិកជនសូមស្វាគមន៍កម្ពុជាប្រដាក់ខេត្តចម្ប៉ាសាក់ប្រទេសឡាវហាឆ្លាមសិតពោផន្ទូបាទអរគុណច្រើនសូមបីជាចុងក្រោយគឺ 3A បាទត្រូវបានឡាវចន្ទ្រាផ្ដួល 3A ហ្នឹងមិនមែនដល់ឆាត្រឡប់ទេតែមុខពោហ្មងបាទ 3A ស្គាល់ចាញ់លើសង្វៀន PNN នៅសាឡាវចន្ទ្រានេះហើយឥឡូវមកប៉ះជាមួយនឹងហាឆ្លាមសិតផោផាន់ទូបាទសិតផោផាន់ទូក្រោយហ្នឹងគឺជាឈ្មោះក្លឹបរបស់គាត់ទេតែសិតផោផាន់ទូនេះក្លឹបបដាល់នៅថៃបាទតែគាត់ជំនឿឡាវតែគាត់ទៅហាត់នៅថៃចៅក្រមត្រៀមប្រំព្រឹត្តប្រកួតគូទី4អាចគូសាយកវត្តស្រាបៀលីអូឆ្លាមក៏អញ្ចឹងដែរបាទឈ្នះជាប់រហូតទឹកទី1បាទក្លាក់របស់ឡាវមួយនេះឈ្នះជាប់រហូតបាទតាំងពីមកគួរលើសង្វៀនPNN បាទឈ្នះនៅចុងក្រោយនេះគឺឈ្នះសេកកំផៃបាទឈ្នះសេកកំផៃគឺឈ្នះដល់បន្ទូទេតែលើសេកកំផៃគាត់បាក់របួសទៅព្រះដៃទៅអាចមកវាយកើតទៀតទេតោះនឹងជារបួសសិនបាទក៏បោះបង់ចោលសិននឹងធ្វើម៉េចបើរបួសហើយបាទហើយយើងក៏ដោយដែលខ្ញុំបានធ្លាប់លើកឡើងយើងសន្យាក្នុងនាមភានអិនយើងសន្យាថាពេលណាដែលសេកកំផៃគាត់ស្វាស្បើយយើងនឹងផ្ដល់ការសេកកំផៃមកវាយជាបន្តបន្តទៀតបើទោះបីជាពេលខ្លះយើងគាត់វាយធ្លាក់ដៃក៏ដោយធម្មតាអ្នកបដាលបើអត់បានហាត់ហើយឡាយឲ្យជាប់ឈឺអញ្ចឹងអ្នកកីឡាទូទៅគឺទាំងធ្លាក់ដៃឬក៏ធ្លាក់ហ្វមនៃការប្រកួតហើយបាទនេះហាឆ្លាមគឺកន្លងមកមាំណាស់បាទទម្ងន់គាត់នឹងគឺ60គីឡូនេះប្រហែលជានៅក្នុងការប្រកួតដើមខ្សែក្រវ៉ាត់យើងគឺយើងសង្ឃឹមគាត់ពីរនាក់ហ្នឹងឯងបាទពីរនាក់ឡើងដល់វគ្គផ្ដាច់ព្រាត់និយាយទៅពីរនាក់ហ្នឹងគឺត្រូវបានគេរំពឹងខ្ពស់ថាឡើងដល់វគ្គផ្ដាច់ព្រាត់ប៉ះគ្នាអញ្ចឹងថ្ងៃនេះបើសិនបើឡើងយ៉ាងត្រឹមឈ្នះទេណាឬក៏ហាឆ្លាមឈ្នះអាចថាវគ្គផ្ដាច់ព្រាត់ប៉ះគ្នាម្ដងទៀតបើតាមមើលទៅបាទអាចហើយហាឆ្លាមក៏ធ្លាប់ឃើញសមត្ថភាពរបស់ឡាវចន្ទ្រាឡាវចន្ទ្រាក៏ធ្លាប់ឃើញសមត្ថភាពរបស់ហាឆ្លាមមកដែរបាទទោះបីថ្ងៃនេះសូត្របន្ទីតែគេមានវត្តមានក្នុងការដណ្ដើមខ្សែក្រវ៉ាត់នេះក៏គេមានវត្តមានមកទស្សនាដើម្បីដកស្រង់នៅបច្ចេកទេសនិងបទពិសោធន៍របស់កីឡាករទាំងពីរនេះដែរក្រែងលោជួបគ្នានៅវគ្គណាមួយបាទឥឡូវទាំងហាឆ្លាមតែឡាវចន្ទ្រានៅមិនទាន់ហ៊ានប្រថុយទេបោះស្ដាំណាចូលដៃរបស់ឡាវចន្ទ្រាមិនមែនណាបាទហាឆ្លាមគេវាយប្រយ័ត្នយ៉ាងកីឡាកររូបនេះគឺវាយមិនពៀនទេហាឆ្លាមសរសើររបៀបវាយរបស់គេហ្មងបើទោះបីជាឃើញមានព្រៀបជាងក៏ដោយហើយឡាវចន្ទ្រាដូចគ្នាដែរបើសិនមកមានព្រៀបខ្លាំងលែងចង់វាយបដ ாய் កុំឲ្យឈឺគាត់បាទមិញគាត់ហាឆ្លាមចេញភ្លាមឡាវចន្ទ្រាទៅភ្លាមកុំនោមកុំនោមកុំបបួលបោះស្ដាមរបស់ហាឆ្លាមមួយទៀតចន្ទ្រាដកថយបន្តិចបាទសូមសម្លេងមួយមកបាទទឹកមួយនេះនៅខ្លាចល្អាទៀតទេមិនតន់ទៀតអីទេបាទហាឆ្លាមវិញរបស់ឡាវចន្ទ្រាកាច់បវលលោកសង្សរិទ្ធញេចណាចូលបន្តទៀតជាស្ដាមមកចន្ទ្រាមួយសិនឆ្វេងមហាឆ្លាមវិញបាទវិញដៃបើឡើយចន្ទ្រាអត់អីបើដៃឆ្វេងមិនមានចំកដាលមកបាទតាមានប្រហែលត្រូវចប់ទឹកទី1ទាំងតាមខ្សែក្រវ៉ាត់ក្នុងវគ្គជម្រុះតាមពូលទឹកទី2round 2ទស្សនាតកាពុទឹកពីរវិញអាឆ្លាមនឹងឡាវចន្ទ្រាអាឆ្លាមកោខៀវឡាវចន្ទ្រាបកោក្រហមណែចាប់ដើមក្តៅណាចាប់ទុកទឹកមួយក្តៅសិចដុំចុះបាទលើដល់ទឹកពីរឯងចាំកាលទៀតបោះស្ដាមបោះឆ្លាមមួយដល់ទេដ
ដាមវិញបាទចន្ទ្រាម៉ៃយល់ដៃបាទយល់ដៃបោះឆ្វេងបាទចន្ទ្រាទៀតឆ្វេងម្ដាយបាទចន្ទ្រាទៀតយ៉ាបាទច្រាមបាទបងប្អូនយើងដែលចូលចិត្តតាមដានព័ត៌មានទាំងក្នុងនិងក្រៅប្រទេសណាព័ត៌មានកីឡាក៏ផ្លេចចូលទៅកាន់គេហទំព័រកីឡាដេលីកីឡាដេលីសេសរសេរ kailadaily.com បាទព័ត៌មានកីឡាជាតិនិងអន្តរជាតិនឹងបង្ហាញជូននៅពេលនេះហើយអរគុណដល់អ្នកអបតាមផ្ដាច់មុខក្នុងកម្មវិធីយើងគឺអរគុណដល់ស្រាបេលីអូស្រាបេលីអូត្រូវមាត់ត្រូវចិត្តសូមពិសារដល់ការទទួលគាត់ត្រូវបាទបាទឥឡូវទស្សនាបន្តលើសង្វៀនបានចិត្តផុតអស់មួយនាទីហើយ3នាទីបោះឆ្វេងបោះចន្ទ្រាហាក់ឆ្លាមកិច្ចផុតបាទអ្នកអង្ក្រោមឲ្យទឹកឲ្យមកមានបៃដៃមានទាត់បាទបជាដូចទៅលេកំងតែអ្នកខាងលើនោះគឺដូចប្របាស្ដាំស្ដាំមួយជើងទៀតរបស់ហាក់ឆ្លាមបាទទាត់ខុសតែគេមានទាត់សងពីក្រោយមកឆ្វេងបោះចន្ទ្រាស្ដាំបោះហាក់ឆ្លាមស្ដាំបោះចន្ទ្រាវិញអូបាទចន្ទ្រានេះស្ដាំបោះចន្ទ្រាវ៉ាទាត់ល្អជើងទៅខ្លួនឯងចន្ទ្រាចាក់ជើងក្រោមមកឆ្លាមវិញវិញដៃបោះឡាចន្ទ្រាអោបអោបហាក់ឆ្លាមចាប់អោបទុកបុកចង្កងឡាវចន្ទ្រាយកដៃខ្ទាស់អត់ឲ្យចេញចង្កងបានទេបាញ់នេះអ្នកបដាខ្មែរយើងផ្សេងៗទៀតគួររយកសម្រាប់តាមឡាវចន្ទ្រាបាទបាទងារដៃទុកចង្កងមានអីចេញកងបានអើចន្ទ្រាសម្លឹងរោគមើលខ្លែងណាសំតណងហូបរោគបាក់ដែរបន្ថែមទៀតអើហាឆ្លាមវងរោគរោគខ្លែងហូបចុកដូចគ្នាអត់ឃើញចាប់អោបម្ដងជាកងស្ដាំវែងរបស់ហាឆ្លាមវិញចន្ទ្រាចាប់កាច់ចាប់កាច់ចន្ទ្រាបវលលមូលដូចចំពោះរឹតគ្នាអញ្ចឹងលោកយ៉ាងរ៉ាញ៉េចចប់ទឹកទី2ចប់ទឹកទី2ហើយលីអូគឺជាអ្នកឧបត្ថម្ភក្នុងការបើកពិធីហើយសង្ឃឹមថារដូវកាលទី3របស់កម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាប៊ីលីអូលីអូក៏នៅតែឧបត្ថម្ភទៀតបាទមកពីអានមកយើងបាទទស្សនាបន្តការប្រកួតក្នុងទឹក3ឡាវចន្ទ្រាកោក្រហមមកឆ្នាំកោគៀវណែចាញ់ចាញ់ហើយបាច់ចង្កងរបស់ឡាវចន្ទ្រាដែលធ្លាប់ធ្វើឲ្យដៃគូប្រកួតចាប់យឺនបាទធ្វើឲ្យហាឆ្លាមឡើងបាទឈាមហូរតែធ្វើឲ្យ 3A បាទនៅលើសង្វៀនហ្នឹងគឺមានឈាមហាឆ្លាមដែរណាអាឈាមស្រ័យឈាម 3A ដែរណាថ្ងៃហ្នឹងតែមើលហាឆ្លាមបសល់ឈាមនៅលើសង្វៀនហ្នឹងទៀតដែរទេតែមើលបាទជាកងស្ដាំបោះឡាវចន្ទ្រាចន្ទ្រាអត់ឲ្យហាឆ្លាមចេញជាកងបានទេគិតតែបវលជាកងស្ដាំមួយទៀតរបស់ហាឆ្លាមស្ដាំបោះហាឆ្លាមលោកសង្ឃរិទ្ធញែកហើយអូរួចទៀតហើយបោះឆ្វេងចាក់អោបទៀតហើយរបស់ហាឆ្លាមជាកងស្ដាំបោះហាឆ្លាមហើយលោកសង្ឃរិទ្ធឲ្យញែកទៀតហក់ធាក់ស្ដាំរបស់កឡាកោឡាវចន្ទ្រាអេបាក់គូនេះដូចត្រីក្រំអញ្ចឹងឲ្យតែលេងជាប់លេងជាប់ជង្គង់ស្ដាំទៀងមកណែណាជង្គង់បោះហាឆ្លាមល្អណាបាទអាយ៉ាហៅមួយណែបង្ហាញក្បាច់ឲ្យមើលទៅទៀតហើយតែមកឆ្វេងបាញ់មើលបោះហាឆ្លាមអូយបងជួយត្រីបាទស្ដាប់មួយទៅមួយមកកាច់ដល់ចន្ទ្រាអត់ដល់ដួលតន់ទេបាទបានសង្វៀនយងបាទចន្ទ្រាចូលចាក់ស្គងស្ដាមមួយសិនលើកស្គងតរបស់អាឆ្លាមបាទហាឆ្លាមក៏យ៉ាប់បោះចន្ទ្រាចន្ទ្រាក៏យងចង់យ៉ាប់បោះអាឆ្លាមយ៉ាហេហូមួយទៀតបាទយកស្គងស្ដាមបោះចៅចន្ទ្រាវិញបោះអាឆ្លាមវិញស្ដាមបោះឡាចន្ទ្រាកាច់ឡាចន្ទ្រាចន្ទ្រាកាច់យ៉ានៅលើនេះឡាចាប់កាច់ខ្វាប់ឡើយចន្ទ្រាត្រឡប់នៅខាងលើវិញត្រឡប់ខ្លួនចា
ាពាកដៃជាប់បាទអត់ចូលចិត្តបៃរសាកំលៀតចូលចិត្តលេងជង្គង់ជង្គង់តាមពីរជង្គង់របស់តាឆ្លាមចន្ទរៀបវល់ជង្គង់តាមមួយវែងតាមរបស់តាឆ្លាមលោកញ៉ាក់ដាញែកទៀតដល់ចូលវិញតាឆ្លាមរឡាចន្ទរៀជង្គង់តាមរបស់ឡាចន្ទរៀកាច់ឡាចន្ទរៀផ្ដួលតែផ្ដួលមិនក៏ហាក់រហាឆ្លាមដួលដែរដួលទាំងពីរកែងស្ដាំឆ្លែងមួយព្រុនចូលវិញអូចាប់ស្ទះជើងអីអាលូកឆ្វេងមកហាឆ្លាមឡោមកវិញម៉ាត់ឆ្វេងដេរិចរបស់ឡាវចន្ទ្រាល្អណាស់ទីកងដាក់ចោលទី2ទី3បាទគូទី4អរគុណអ្នកអរគុណអ្នកសំផាក្នុងកម្មវិធីយើងគឺអរគុណដល់ស្រាបេលីអូស្រាបេលីអូត្រូវមាត់ត្រូវចិត្តសូមពីសារដល់ការទទួលក៏ត្រូវឲ្យស្រាបេលីអូក៏ជាអ្នកឧបត្ថម្ភអរដល់ធំសម្បើមហើយយើងអរគុណជាពលិកតែម្ដងសម្រាប់ស្រាបេលីអូបាទបាទទស្សនាបន្តការប្រកួតក្នុងទឹកទី4គោក្រហមឡាយជំរាបកោខៀអាឆ្លាមបោះជង្គង់លេងតែជង្គង់បាទទូនេះទៅពេលមែនទេទៅលេងជង្គង់ជង្គង់បោះចាន់ព្រានេះចំណងជង្គង់ក្នុងបាទបោះស្ដាមមួយរបស់អាឆ្លាមឆ្វេងបោះចាន់ព្រាវិញឆ្វេងម្ដាយទៀតឆ្វេងរបស់ឡាយចាន់ព្រាជង្គង់ស្ដាំតែកាច់ឡើយចន្ទ្រាផ្ដួលបាត់ហើយអាឆ្លាមដើរចូលជង្គង់ស្ដាំរបស់អាឆ្លាមស្ដាំមកឡើយចន្ទ្រាអាឆ្លាមជង្គង់តាមមកឡើយចន្ទ្រាទៀតតាមមកឡើយចន្ទ្រាតាមមកឡើយចន្ទ្រាបាទពីជង្គង់ទួនទួនបាទលោកសង្សរិតញែកអត់ចង់ដាច់ម៉ាត់ឆ្វេងមកឡើយចន្ទ្រាជង្គង់តាមមកចន្ទ្រាតាមមកអាឆ្លាមវិញឆ្វេងមកអាឆ្លាមឆ្វេងមកអាឆ្លាមឆ្វេងមកអាឆ្លាមតាមមកចន្ទ្រាតាមមកអាឆ្លាមតែជង្គង់នេះគេថាអត់ពេញអត់ពេញស្នាប់ទេឆ្វេងរបស់ឡាយចន្ទ្រាទាត់ក្តៀតអមសោះផ្លាច់ចាក់ជួងស្ដាំយកធុងទឹកមួយទៀតកាច់កាច់ចេញបានជង្គង់នេះចង់ស្ទាស់ជើងឡាយចន្ទ្រាមួយសិនអត់ឲ្យស្ទាស់បានអើឥឡូវលោកញ៉ាងអាញាក្រាសង្វរិតញ៉ែកទឹកទី4ហើយលោករីញ៉ាងខ្ញុំឃើញថាការប្រកួតគឺអត់បន្ទុកសម្បើមណាចេញមួយមួយសិតតែបន្ទុកឲ្យកីឡាករទាំងពីរនេះរោញឡើយចន្ទ្រាផ្ដួលទៀតបាទចំហោហាឆ្លាមរឹងជាងកែជ្វេកែជ្វេពីជង្គង់បីជង្គង់4ជង្គង់5ជង្គង់6ជង្គង់អីឡាអ្នកក្ហមមែនអ្ហ៎គោអារៀបអងកាន់ឆ្វេងរបស់ខ្លាក៏ហាឆ្លាមបាទរុញដល់ចន្ទ្រាចន្ទ្រាចេញវិញលោតមកចង់អាសេះហោះបាទម៉ាត់ដរិចឆ្វេងដៃរបស់ឡាចន្ទ្រាហាក់មកជើងតាមបណ្ដាស្ទីមុខអាយ៉ាអូយគាត់ដែរមកដៃឯងខាងហាឆ្លាមក៏សុំទោសសុំទោសបាទដោយដោយចាំប្រដាប់ការពៀនតិចត្រូវបន្តិចមិញមិញអូខេបាទមើលត្រូវមើលសិនលោកបោតហើយវាអាលុងអាលុងប្រដាប់ការពៀបាទគាត់អធិស្ស្រ័យហើយតាពិតអត់មានបំណងទេអូខេភាសាថៃក្រាមៃប៉ែនឡៃតោះមិនមានអត់អីទេគាត់អត់មានចេតនាទេបាទបាទទស្សនាបន្តវិញម្ដាយស្រលឲ្យចន្ទ្រាចាប់ទី4មកពុំអ្នកបញ្ចុះស្រាប៊ីលីអូនាំមកជលអ្នកផ្ដាច់មុខដោយស្រាប៊ីលីអូចែករំលែកស្រាប៊ីលីអូចែករំលែកពីវេលាត្រូវមកត្រូវចិត្តកុំភ្លេចបាទផ្សារគ្រឿងស្វឹងសុំកុំបាក់បោបាទនេះឈានចូលមកដល់ការប្រកួតទឹកចុងក្រោយទឹកផ្ដាច់ព្រាត់វិញឡើយចន្ទ្រានឹងហាឆ្លាមចូលមកដល់ចន្ទ្រាធាក់ឆ្វេងមួយធាក់ស្ដាមមួយឆ្វេងដៃដេរិចទៀតហើយក៏ដណ្ដាងស្លាប់ឡើងទៅខាងលើម៉ាត់អាឆ្វេងទាត់ដាំតាមសងទៅវិញកែកសក់ស្លាប់របស់រាវចន្ទ្រាញ៉ាជង្គង់ឆ្វេងរបស់អាឆ្លាមចន្ទ្រានេះសបោក្បាច់ណាស់ស្ដាមរបស់ចន្ទ្រាវិញស្ដាមរបស់អាឆ្លាមស្ដាមរបស់ចន្ទ្រាស្ដាមរបស់ចន្ទ្រាស្ដាមផែមទៀតលោកញ៉ាក់ដាញែកបាទស្ដាមរបស់ឡាចន្ទ្រាអាឆ្លាមដើរចូលបាទហាត់ឆ្លាមសម្លឹងមុតណាកែងបោកមុខកណោតរបស់ឡាចន្ទ្រាខុសចូលទៅចាប់កាច់ចូលចាប់បានទៀតរបស់ឡាវចន្ទ្រា
ញ៉ាកដាអត់ទាន់ឲ្យលេងទេបាទជង្គង់ស្ដាំដាក់ចូលចង់សេះហោរបស់ឡាយចន្ទ្រាទៀតជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់ស្ដាំមកឆ្លាមវិញស្ដាំមកឆ្លាមស្ដាំឡាយចន្ទ្រាមួយទៅមួយមកលោកញ៉ាកដាបំបែកវត្តឆ្វេងស្ដាំបាល់ឡាយចន្ទ្រាតែងស្ដាំបាល់ឡាយចន្ទ្រាលោកសង្ឃរិតញែកទៀតហើយទី5មកដល់គៀកកាត់បញ្ចប់ដែរហើយ3នាទីជាងទៀតឡាមក៏មិនវាយឡៅចន្ទ្រាក៏មិនវាយធម្មតាធម្មតារៀងខ្លួនបាទសិតតែដឹងដែរលទ្ធផលសិតតែមិនពឹងរៀងខ្លួនថាខ្លួនអាចឈ្នះអញ្ចឹងណាយ៉ាហេណាទាត់មួយរបស់ឡៅចន្ទ្រាចង្កងមួយទីអូលឿនលឿនកងលឿនមែនតើឡៅចន្ទ្រាហាបាទแอบតូតូតូប្រឈងទៅទីតាំងជើងអែលោកឆ្វេងមួយទៅថែមទៀតអូយ៉ាធាក់ចាញ់វាហាឆ្លាមបាទដល់ម៉ោងហើយណែចង្គង់មួយត្រឡប់ឡើងវិញអូយ៉ាគាត់ជើងក្រៅមហាឆ្លាំណែមកជួយមួយចូលបលាចន្ទ្រាអូយចប់ចប់ទៅទី5លទ្ធផលបានមកដល់ដែរលោកសុកចារធីហើយបាទលោកលោកស្រីញ៉ាជាទីក្រុមនឹងជាទីមេត្រីបន្ទាប់ពីការប្រកួតពេញ5ទឹកបាទសម្រាប់កីឡាករបាទកម្ពុជាឡាវចន្ទ្រានិងកីឡាករមកពីប្រទេសឡាវហាឆ្លាមយើងឃើញថាអាញាកណ្ដាលចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុជាឯកច្ឆន្ទលទ្ធផលជ័យជំនះបានទៅលើបង្គោលក្រហមកម្ពុជាឡាវចន្ទ្រា